បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមឡានតាមដានការ live របស់ខ្ញុំបាទក្នុងពេញសារ៉ាដេតនេះបាទហើយថ្ងៃនេះខ្ញុំបាទសារ៉ាដេតជាមួយនឹងកីឡាករសារ៉ាដេតដែលត្រូវជាបងប្រុសបង្កើតរបស់អតីតកីឡាករបដាល់គុណខ្មែរយូរមួយរូបដែរគឺកីឡាករសារ៉ាដូគាត់ទៅគាត់ជាប្អូនបង្កើតរបស់ខ្ញុំហើយគាត់ជាប្អូនបន្តពីសារ៉ាដេតហ្នឹងហើយហើយមួយរយៈក្រោយបាត់មុខគាត់ពីសង្វៀនគឺគាត់មានបញ្ហាសុខភាពគាត់បានទៅធ្វើការជាមួយនឹងក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនទិញលក់គេថាវិជ្ជាផ្ទះហ្នឹងអញ្ចឹងណាហ្នឹងហើយហើយទីស្នាក់ការធ្វើការរបស់គាត់គឺនៅក្នុងបរិយបេងហួតហ្នឹងឯងបឹងស្នោហ្នឹងឯងគឺជាបរិយដែលមានកណ្ដីគិតកម្មបាញ់សម្រាប់នៅថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅនេះឯងបាទហ្នឹងហើយការឡាយរបស់ខ្ញុំពីអ្នកសាស្ត្រដេកនេះដែរក៏មានឡាយនិយាយដែរអីច្រើនដែរគាត់ថាខ្ញុំទៅពីអ្នកចង់ឡាយដើម្បីនិយាយពីភាពស្អាតស្អំរបស់ប្រុសប្រុសខ្ញុំដែលចង់និយាយទស្សនិកជនក៏ដូចជាបងប្អូនតាមដានក្នុងព័ត៌មានដែលពាក់ព័ន្ធនឹងករណីបាញ់សម្លាប់នោះកុំអោយយល់ច្រឡំនឹងឯងព្រោះអីមានព័ត៌មានខ្លះពេលដែលព្រមព្រៀងក៏បានលើកឡើងថាបងប្អូនរបស់ខ្ញុំជាសហការីដូចជាអ្នករួមគណិតដឹកបងអញ្ញាពីចេញពីកន្លែងកាហេតនិយាយទៅនិយាយចឹងទៅនឹងឯងប៉ុន្តែខ្ញុំសូមច្រានចោលរបស់បងប្អូនរបស់ខ្ញុំជាក់ស្ដែងខ្ញុំបានជួបគាត់ផ្ទាល់នៅឯប៉ូលីសដូចឯងអឺសំបីតាអ្នកធ្វើការជាមួយគាត់ក៏បានប្រាប់មកខ្ញុំថាសានដូដែលឈ្មោះពិតរបស់គាត់គឺតន្ទូចគាត់ដូចបងអបញ្ញាហ្នឹងគឺគាត់អត់មានដឹងថាបងប្រុសអ្នកហ្នឹងគាត់បានប្រព្រឹត្តបទមើលពីរួចហើយទេដោយសារថាឥឡូវនិយាយពីដើមហេតុដែលធ្វើឲ្យគាត់បានដល់កន្លែងដែលថាបងអបញ្ញាសុំគាត់ជិះម៉ូតូដោយសារចុះដំបូងឡើយម៉ោង 3:40 នាទីមក3:40នាទីគឺសានបងប្រុសសានដូហ្នឹងគាត់បានទទួលបញ្ជាពីមេរបស់គាត់ឲ្យចេញឲ្យជិះម៉ូតូទៅថតផ្ទះដែលគេដាក់ផ្លាកជួលឬផ្ទះដែលគេបរិយដែលគេដាក់ផ្លាកលក់នៅក្នុងបរិយពេញមុខបងសានឯងដើម្បីយករបាយការណ៍ផ្ញើចូលក្រុម Telegram របស់ក្រុមការងារគាត់ដើម្បីឲ្យក្រុមការងារគាត់បោះទិន្នន័យបន្តទៅឲ្យមេគាត់អញ្ចឹងណាហ្នឹងហើយហើយម៉ោង3:40គាត់បានចេញពី office របស់គាត់ជិះតាមផ្លូវក៏បានទៅជួបនឹងបងអបញ្ញាដើរតាមផ្លូវក៏បានបក់ដៃហៅគាត់ថាអូនបងឯងជួលបងទៅឡានបងនៅកណ្ដាលផ្លេកអីឡានបងនៅក្រាច់ឆ្ងាយពីនឹងប្រហែលជា150ម៉ែត្រទេអញ្ចឹងណាហើយបន្ទាប់មកសានដូគាត់ក៏ប្រាប់ថាឃើញបងប្រុសអបញ្ញាគាត់ស្លៀកពាក់ស្អាតបាទសំសួនដែរអញ្ចឹងគាត់ក៏អត់មានចាប់អារម្មណ៍ដែរគាត់ក៏បានឲ្យបងប្រុសឡើងក្រោយដើម្បីដឹកទៅទម្លាក់នៅកន្លែងឡានហើយតាមវីដេអូនិងរូបភាពនឹងឃើញខាងបងសមត្ថកិច្ចក៏ស្ែគឺពេលដែលបងប្រុសបងរូបបងអបញ្ញាដល់ទូឡានហ្នឹងគាត់ក៏មានចាប់អារម្មណ៍ដែរគាត់គិតតែបញ្ចេញទស្សនៈរបស់គាត់ទេហើយបន្ទាប់មកម៉ោង 4:10 នាទីម៉ោង 4:10 នាទីគឺគាត់ត្រឡប់ដល់ office របស់គាត់វិញអញ្ចឹងបាននេះតែគាត់ដឹកបងអញ្ញាធ្វើដល់កន្លែងគូឡានហើយគាត់ត្រឡប់វិញគាត់ធ្វើការងាររបស់គាត់ធម្មតាគាត់ថតបរិយដែលគេដាក់ផ្លាកជួលនិងបរិយដែលគេដាក់លក់ធម្មតាទេអញ្ចឹងក្នុងចន្លោះម៉ោង 3:40 ទៅម៉ោង 4:10 នាទីម៉ោង 3:40 គាត់ចេញពី office របស់គាត់អញ្ចឹងម៉ោង 4:10 នាទីគាត់ត្រឡប់ដល់ office របស់គាត់គាត់ចូលទៅអង្គុយធ្វើការធម្មតាអញ្ចឹងបានតែម្ឡងពេលគាត់ចេញពីកន្លែងធ្វើការនិងដឹកបងអញ្ញាដល់គូឡានហ្នឹងហើយនឹងធ្វើការងារគាត់ហើយត្រឡប់វិញគឺគាត់ចំណាយពេលត្រឹមតែ30នាទីហើយគាត់ក៏បានអង្គុយធ្វើការនៅកន្លែង office គាត់ធម្មតារហូតដល់ម៉ោង5ដែលត្រូវបាទដល់ម៉ោងដែលចាក់ចេញពីកន្លែងធ្វើការត្រូវត្រឡប់ទៅផ្ទះវិញគាត់ក៏បានចុះមកខាងក្រៅកន្លែងចំណងបន្ទោហើយពេលនោះឯងដែលគាត់ឃើញក្រុមបងបងសមាជិកកំពុងត្រឡប់បន្ទោគាត់ហើយបានសួរថាម៉ូតូពីណាគេជាម្ចាស់ម៉ូតូសម័យអិចហ្នឹងហើយកីឡាករសានដូនឹងគាត់ក៏បានឆ្លើយថាជាម៉ូតូរបស់គាត់ពេលនោះឯងនៅធ្វើឲ្យបងសមាជិកបានខត់ខ្លួនគាត់នៅទីនោះតែម្ដងបាទហើយសម្រាប់ការ live នេះដែលខ្ញុំនិយាយមកទាំងអស់នេះគឺខ្ញុំនិយាយតាមអ្វីដែលចាក់ស្ដែងដែលពលដែល
ព័ត៌មានខ្ញុំទទួលបានពីក្រុមការងាររបស់គាត់នៅកន្លែងធ្វើការគាត់ហើយនិងព័ត៌មានដែលខ្ញុំក្តោបពីអូនប្រុសរបស់ខ្ញុំផ្ទាល់ដែលជាជនត្រូវចោតពេលនេះគាត់ជាជនត្រូវចោតហើយដែលខ្ញុំទទួលបានពីគាត់ផ្ទាល់ហើយសម្រាប់អង្គហេតុខ្ញុំរៀបរាប់ខាងលើហ្នឹងគឺនិយាយរួមទៅគឺបងប្រុសខ្ញុំគាត់មានដឹងអីទេគាត់មានដឹងអីតែម្ដងប្រសាតែយឹមកាន់ចរិតថាខ្មែរជួយខ្មែរពេលដែលគាត់ប្រកាន់ចរិតខ្មែរជួយខ្មែរពេលដែលមានបកគោម្នាក់សុំពឹងឲ្យគាត់ដប់ទៅដាក់ឡានហើយគេបើកចិត្តថាឡាននៅឆ្ងាយនឹង150ម៉ែត្រទេគេច្អល់ទៅនឹងគាត់ថាគេអល់ទៅនឹងគឺច្អល់ទៅមុខពេលគាត់ដប់ទៅដប់ទៅផ្លេកមែនតែពេលគេច្អល់ទៅនឹងដប់ទៅដល់គូឡានគាត់បានចាប់អារម្មណ៍ដែរសុំបែរបងអញ្ញាអរគុណទៅនឹងគាត់បានលើផងគាត់ឲ្យទៅចុចទូរស័ព្ទរបស់គាត់នឹងតាមរូបភាពដែលខ្ញុំមើលតាមសារព័ត៌មានរបស់សមាគមគេក៏បោះណាហ្នឹងហើយអញ្ចឹងត្រឡប់វិញគឺខ្ញុំចង់បញ្ជាក់ថាបងប្រុសខ្ញុំគឺអត់មានដឹងរឿងអីទេហើយក៏សូមបញ្ជាក់យ៉ាងមិនបានថាបងប្រុសរបស់ខ្ញុំហើយនិងបងអញ្ញាគឺអត់មានស្គាល់គ្នាពីមុនទេសូម្បីតែបងអញ្ញាពេលគាត់ទៅដល់អគ្គគាត់បានជួបជាមួយនឹងសមាជិកនីតិមន្តគាត់ក៏បានប្រាប់ដែរសូម្បីគាត់ក៏បាននិយាយថាគាត់អត់មានបានស្គាល់ជាមួយនឹងបងប្រុសរបស់ខ្ញុំទេហើយគាត់ក៏បាននិយាយសម្ដែងការណិតដែរថាអណិតអូនជិះម៉ូតូសមើអិចហ្នឹងណាអត់ដឹងរឿងអីផងសុំម៉ូតូគ្នាជិះឥឡូវគ្នាជាប់មកជាមួយដែរអាហ្នឹងគឺរឿងពិតខ្ញុំអត់កុហកឯងតែខ្ញុំកុហកបើខ្ញុំនិយាយបំភ្លៃអាពាក្យពេចន៍ឲ្យខ្ញុំបានលឺហ្នឹងខ្ញុំមកនិយាយប្រាប់បងប្អូនផ្សេងទទួលខ្ញុំទទួលខុសត្រូវខ្ញុំច្បាប់ហ្មងអញ្ចឹងណាហ្នឹងហើយហើយឥឡូវហ្នឹងបងប្រុសរបស់ខ្ញុំគាត់ស្ថិតនៅក្នុងជាជនត្រូវចោតជនត្រូវចោតដោយគាត់អត់ទាន់បានឡើងតឡាការទេប៉ុន្តែស្អែកនេះស្អែកនេះមកប្រហែលជាពេលព្រឹកគាត់នឹងត្រូវគេបញ្ជូនទៅតឡាការដើម្បីបំភ្លឺនៅក្នុងរឿងក្តីហ្នឹងជាងសម្រាប់ខ្ញុំជាបងប្រុសគាត់ក៏ជាសាស្ត្រដេបងប្រុសហើយនឹងក្រុមគ្រួសារនឹងទាំងមូលបើសិនជាបងអូនខ្ញុំទៅដល់តឡាការមែនដូចនិយាយខ្ញុំគឺអាចនឹងត្រូវការមេធាវីដើម្បីត្រូវការការពាររឿងក្តីរបស់គាត់ហើយនិយាយចំទៅគឺលទ្ធភាពនិងសមត្ថភាពគ្រួសារខ្ញុំឬខ្ញុំអីប្រហែលជាមិនប្រហែលគឺអត់មានលទ្ធភាពដើម្បីរកមេធាវីឯកជនទេដើម្បីការពារក្តីបងប្រុសខ្ញុំទេអញ្ចឹងដោយសំដីខ្ញុំផុសការព្រឹកហ្នឹងគឺខ្ញុំក៏មានតាមរៀបដៃ10ដើម្បីស្នើទៅខាងបងក្រុមមេធាវីសហជីពក៏ដូចជាមេធាវីរបស់សម្ដេចតេជោហ៊ុនសែននិងមេធាវីរបស់សម្ដេចថបដីហ៊ុនម៉ាណែតដើម្បីឲ្យគាត់បានជួយសម្របសម្រួលក្នុងការការពាររឿងក្តីឲ្យបងប្រុសខ្ញុំក្លាកោសាមដូរផងហើយមួយវិញទៀតក្នុងពេលនេះបើសិនជាដូចដឹងអញ្ចឹងខ្ញុំរត់អង្គអាចខាងលើតមុននឹងមិញហ្នឹងគឺបងប្រុសខ្ញុំអត់មានពាក្យប៉ុនអីទេបើសរុបមកគាត់សឹងតែជាជនរងគ្រោះហើយពេលនេះព្រោះឯងគាត់គាត់តែជាបុគ្គលបុគ្គលិកធ្វើការគេស៊ីប្រាក់ខែហើយសុខសុខម៉ោងពេញការងារមានគេសុំជិះម៉ូតូហើយគាត់ក៏ដោយសារទៅតែអត់ដឹងថាគេហ្នឹងជាជនល្មើសជាជនបង្កការបាញ់សម្រាប់គាត់ក៏ដូចទៅដាក់ឡានហើយមកវិញគាត់ក៏ត្រូវរងនៅទួលការចាប់ប្រកាន់ជាងគាត់ថាពេលនេះអូនប្រុសខ្ញុំប្រៀបដូចជាជនរងគ្រោះម្នាក់ចឹងគាត់មិនមែនជាជនត្រូវចោលគាត់ប្រៀបដូចជាជនរងគ្រោះចឹងបាទបាទមែនណាបងប្អូនអរគុណខ្ញុំទាំងអស់គ្នាញើមកគ្រួសារខ្ញុំហ្មងគឺអាណិតអូនខ្លាំងមែនទេដោយសារគាត់ធ្វើការសុកសុកមិននឹកស្មានថាជួបរឿងដល់សម្បាចាប់បែបនេះហ៎បាទគឺថាពេលដែលជួបគាត់ហ្នឹងគាត់ភ័យខ្លាំងមែនទេណាខ្ញុំបាទជាបងប្រុសតែជាបងប្រុសគាត់ក៏មិនដឹងថាជួយគាត់តាមណាដែរមានតែជួយបយលណែនាំគាត់លើកទៅចិត្តគាត់កុំឲ្យបាក់កុំឲ្យតាក់ស្លុតអីហ្នឹងបងប្អូនណាហើយខ្ញុំបាទអរពិតជាសូមអរគុណបងប្អូនខ្លាំងមែនទែនបាទដែលបងប្អូនតែងតែជួយចែករំលែកព័ត៌មានបងប្អូនប្រុសខ្ញុំដែលត្រូវបានតាក់ព័ន្ធនឹងករណីនេះដោយ
ដោយមិនដឹងមុនបាទពិតជាខ្ញុំបាទនៅព្រះអង្គអរគុណខ្លាំងមែនទែនហើយនៅក្នុងវីដេអូនេះខ្ញុំបាទទាំងអស់គ្នាពិតជាមិនមានបំណងអ្វីច្រើននោះទេគឺគ្រាន់តែចង់និយាយពីហេតុការណ៍ដែលបងខ្ញុំបានជួបហើយភាពអយុត្តិធម៌ដែលគាត់ទទួលបានដោយនិយាយទៅដោយសំណាប្រាប់របស់គាត់ហ្មងបាទដោយសួយផងហើយក៏សូមសំណូមពរឲ្យសម្ដេចអគ្គមហាសេនាបតីជួនសែនសម្ដេចមហាវរសេនាបតីហ៊ុនណែតតាដងកើតរដ្ឋបាទយុវរដ្ឋមន្ត្រីរដ្ឋមន្ត្រីក៏សូមយុត្តិធម៌សូមមេត្តាជួយពិនិត្យរឿងនេះជូនបងប្រុសរបស់ខ្ញុំផងណាដោយសារពួកខ្ញុំទាំងអស់នេះពិតជាមិនដឹងអ្វីមួយទេបងប្រុសរបស់ខ្ញុំគាត់គឺថារឿងនេះរឿងដោយសារសំណាក្រក់របស់គាត់បងប្អូនណារឿងជន់ដានគេតែម្ដងបាទបាទហើយបងប្អូនដែលបានមើលទីនេះផ្ទាល់ដែរក៏ខ្ញុំសូមឲ្យបងប្អូនជួយแชร์ជួយแชร์ម្នាក់មួយទៅដើម្បីឲ្យការ live របស់ខ្ញុំនេះបានដឹងលឺទៅកាន់តែទូលំទូលាយហើយជាពិសេសនោះបានដឹងដល់សម្ដេចតេជោហ៊ុនសែនដូចជាសម្ដេចតបដីហ៊ុនម៉ាណែតនិងសម្ដេចម៉ែប៊ុនរនីផងហើយនឹងលោកអៃដាមកាត់រិតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពដើម្បីឲ្យអៃដាមថ្នាក់ងំបានដឹងឮពីការ live របស់ខ្ញុំនេះដើម្បីឲ្យអៃដាមជួយគឺជួយបងយាយចង់ទៅខ្ញុំ live នេះគឺ live ចង់ឲ្យសូមជួយដោះលែងខ្លួនខ្ញុំមានសេរីភាពសែនដូនឹងព្រោះអីដឹងឲ្យគាត់ជាបុគ្គលិកធ្វើការស៊ីប្រាក់ខែទេអញ្ចឹងបើសិនជាមានការប្រអាក់គាត់នៅកន្លែងនៅតុលាការឬមួយក៏ទីណាមួយអញ្ចឹងមែនគាត់ខាត់ចាណាគឺគាត់ធ្វើការស៊ីប្រាក់ខែទេអញ្ចឹងគាត់អត់បានធ្វើការគឺគាត់អត់បានប្រាក់ខែទេហើយបងប្អូនខ្ញុំទាំងអស់គ្នានេះគឺការងារទុច្ចរិតទាំងអស់គ្នាទេហើយមួយទៀតគឺការងារគឺធ្វើការដើម្បីក្ដៀះទេអញ្ចឹងបើសិនជាគាត់បញ្ហាមួយគាត់នឹងខាត់ច្រើនណាហ្នឹងហើយសម្រាប់អនាគតរបស់គាត់ហើយមួយទៀតការងារដែលគាត់ធ្វើគឺតើធ្វើនៅបានប្រាក់ខែមកវិញអញ្ចឹងណាហ្នឹងអញ្ចឹងគាត់នឹងសំណូមពរសូមឲ្យថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដែលពាក់ព័ន្ធសូមឲ្យពិនិត្យមើលរឿងនេះដោយយុត្តិធម៌និងសុក្រិតផងហើយខ្ញុំសូមឲ្យដោះលែងបងប្អូនខ្ញុំឲ្យមានសេរីភាពតែម្ដងដោយសារថាដូចខ្ញុំបង្ហាញអង្គហេតុមុនហ្នឹងអញ្ចឹងគឺបងប្អូនប្រុសខ្ញុំអត់មានដឹងអីទេក្រាន់ជាបុគ្គលម្នាក់ដែលមានចិត្តល្អពេលដែលមានចាស់ទុំនិយាយទៅមានចាស់ទុំឬមួយក៏បុគ្គលអ្នកទៀតដែលមានអាយុច្រើនជាងខ្លួនពឹងឲ្យជួយជូនទៅដាក់ឡានគាត់ក៏បានជូនតាមការស្នើសុំរបស់គេចឹងគាត់ថានេះគ្រាន់ជាតែជាអំពើល្អដែលអាចបានដឹងមុនថាការធ្វើល្អរបស់គាត់នឹងគឺធ្វើល្អទៅលើជនបង្កគ្រោះថ្នាក់ដល់អាយុជីវិតអ្នកដទៃទេមុនហ្នឹងទេហ្នឹងហើយចឹងដូចខ្ញុំលើកឡើងចឹងសូមដល់លេខបងប្អូនហើយខ្ញុំធានាថាបងប្អូនរបស់ខ្ញុំនឹងមានមុខចូលបំភ្លឺនៅតុលាការគ្រប់ពេលវេលាដែលខាងតុលាការក៏ហៅឬមួយក៏អញ្ជើញទៅគឺមានមុខគ្រប់ពេលខ្ញុំមានធានាហើយបើសិនជាបងប្អូនប្រុសខ្ញុំអខានក្នុងការអញ្ជើញរបស់តុលាការឬមួយការក៏ហៅរបស់ពីការក៏ហៅរបស់តុលាការណាមួយពេលណាមួយខ្ញុំបាត់សានដីឬជាសានដេតសូមទទួលរងនៅចំពោះមុខច្បាប់ហើយតែម្ដងហើយខ្ញុំមានយកឈ្មោះជាមន្ត្រីរាជការរបស់ខ្ញុំហើយក៏ឈ្មោះជាមន្ត្រីស្កោតសានដេតយកមកធានាបើសិនជាមានបញ្ហាណាមួយខុសពីអ្វីដែលខ្ញុំសន្យានេះខ្ញុំសូមទទួលរងទាំងអស់ជាមួយនឹងក្លាកអសារដេតហ្នឹងហើយបាទបងប្អូនទាំងគ្នាខ្ញុំនៅតែសំណូមពរដែរសូមសំណូមពរឲ្យសម្ដេចនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់ជួយមេត្តាជួយពិនិត្យមើលលើករណីនេះដោយសេចក្ដីយុត្តិធម៌ដើម្បីផ្ដល់ភាពយុត្តិធម៌ដល់បុគ្គលដែលមិនមានទោសបាទសូមសំណូមពរបាទសូមឲ្យសម្ដេចសូមថ្នាក់ដឹកនាំជួយផងបាទជួយផងខ្ញុំបើកអីអត់ទេ
បាទចាំបងប្អូននៅទីនេះសូមជួយ share ម្នាក់មួយបងប្អូនណាដូចខ្ញុំនិយាយខ្ញុំអត់ចង់បាត់អីទេចង់ឲ្យបងប្អូនជួយ share បងប្អូនទាំងអស់ជួយ share ដើម្បីការ like របស់ខ្ញុំនេះបានដឹងលឺទៅដល់សម្ដេចពុកសម្ដេចម៉ែក៏ដូចជាសម្ដេចថបដីហ៊ុនម៉ាណែតនិងឯកឧត្តមកែវរិទ្ធបងប្អូនយុវរំទេរំទេគឺយុវធរក៏បានដឹងលឺនឹងការស្នើសុំរបស់ខ្ញុំក៏ដូចជាបងប្អូនប្រុសរបស់ខ្ញុំនិយាយរួមការស្នើសុំនេះគឺទាំងក្រុមគ្រួសារខ្ញុំតែម្ដងបើសិនក្រុមគ្រួសារមួយនេះឆាយឆាយពីនេះអញ្ចឹងអាចមានពេលមកបងប្អូនមិនពេលបងគឺខ្ញុំឡាយសុំបងប្អូនតែម្ដងព្រោះអីអង្គហេតុដែលខ្ញុំអង្គហេតុរបស់បងប្អូនប្រុសខ្ញុំគឺគាត់ជាបកគលគាត់ជាបកគលធ្វើល្អម្នាក់ដែលខ្មែរជួយខ្មែរនិយាយទៅខ្មែរជួយខ្មែរប៉ុន្តែបាយគាត់ជួបគ្រោះអាក្រក់ទៅជាប់ពាក់ព័ន្ធជាមួយនឹងខាងរឿងសេរីរបស់គេគណនីឃាតកម្មរបស់គេទៅវិញអញ្ចឹងស្អែកហ្នឹងស្អែកហ្នឹងអោងពំថាពេលព្រឹកពេលព្រឹកគេនឹងបញ្ជូនគាត់ទៅបំភ្លឺនៅតុលាការហើយការងារបន្តទៅនិយាយប្រសាខ្ញុំឡាយស្នើសុំហើយសុំនេះគឺគ្រូសាររបស់ខ្ញុំទាំងមូលក៏ដូចជាបងប្អូនខ្ញុំទាំងអស់គ្នាហ្នឹងគឺអត់មានលទ្ធភាពទេសម្រាប់រូបមេធាវីឯកជនដើម្បីទៅការពីរឿងក្តីបងប្អូនខ្ញុំដូចជាហ្នឹងហើយខ្ញុំមានម្លាយនេះគឺឡាយទៅសុំសុំឲ្យថ្នាក់ដឹកនាំប្រកបថាគាត់មានតែអនុគ្រោះក៏ដូចជាជួយសម្រួលនៅការដាក់មេធាវីស្ម័គ្រចិត្តដើម្បីជួយការពីរឿងក្តីបងប្អូនផងប្រសាថាហេតុអីបងខ្ញុំហៅជួយការពីរឿងក្តីបងប្អូនរបស់ខ្ញុំគឺនៅពេលនេះបងប្អូនរបស់ខ្ញុំគាត់ក្នុងដំណាក់កាលតែក្រុមត្រូវចតហើយអញ្ចឹងណាហ្នឹងហើយហើយបើគិតទៅជប់គាត់ដូចជាជន់រងគ្រោះម្នាក់អញ្ចឹងតែគ្រាន់ធ្វើអំពើអជូនជូនគេដាក់គូឡានសោះបាយជាត្រូវជាប់ជួយចំត្រូវចោតវិញហើយត្រូវឡើងតឡាការឡើងអីទៀតយើងរំពើល្អរបស់គាត់មិនបានទទួលផលអស់ហើយបាយជាទទួលទោសទៀតបើមិនបានទទួលផលអស់ក៏ហីទៅតានេះវាចូលលក្ខណៈចង់ជាទទួលទោសវិញអញ្ចឹងបាទខ្ញុំបាទពិតជាមនុស្សស្មារតីបងប្អូនអរគុណដោយសាររឿងដំបូងឡើយគាត់ពិតជាមិនបានដឹងអីចឹងហើយយើងមិនស្មានថារឿងគាត់ធំដល់ថ្នាក់ឥឡូវត្រូវឡើងទៅតឡាការដើម្បីបំភ្លឺចឹងហើយពួកខ្ញុំទាំងអស់គ្នាដែលមិនធ្លាប់មានបញ្ហាមិនធ្លាប់ធ្វើទង្វើអីដែលត្រូវទៅប្រឈមមុខមួយតឡាការក៏មានអារម្មណ៍ថាបាទភ័យបាទអារម្មណ៍ខ្លាំងបាទដោយសារគាត់ត្រូវជាសាច់ញាតិជាបងប្រុសរបស់យើងចឹងហើយគ្មានអ្វីទេមានតែពឹងឲ្យបងប្អូនទាំងអស់គ្នាជួយแชร์បន្តដើម្បីឲ្យបានដឹងឮដល់សម្ដេចក៏ដោយថារំងំមកគាត់លោកឲ្យលោកជួយមេត្តាពិនិត្យរឿងក្តីនេះដោយសត្រតិធធម៌បាទដើម្បីរកយុតិធម៌ជូនអ្នកដែលមិនមានទោសបាទអរគុណអរគុណខ្លាំងមែនទែនបងផាស្រីលៀបអរគុណមកអរគុណឥឡូវវាយប់ហើយចាំមើលស្អែកខ្ញុំព្យាយាមខ្ញុំសូមជំនួយតាក់ទងទៅលោកពូសវណ្ណលោកពូសវណ្ណធីបាទខ្ញុំជំនួយតាក់ទងទៅគាត់សូមយល់ពួកគាត់មើលអញ្ចឹងណាបើនិយាយពួកខ្ញុំគ្រាន់ជាកីឡាករម្នាក់បើសម្រាប់រឿងផ្លូវច្បាប់នីតិវិធីផ្សេងៗពួកខ្ញុំអត់ចេះទេហ្នឹងហើយដូចជាការឡាយនេះអញ្ចឹងខ្ញុំឡាយគឺសូមដើម្បីឲ្យជួយដល់លេខបងខ្ញុំឲ្យមានសេរីភាពតែម្ដងខ្ញុំគឺគោលម្ដងគឺចង់ឲ្យសូមឲ្យតឡាការឬសមាគមជួយដល់លេខបងខ្ញុំមានសេរីភាពចុះតែម្ដងទៅដោយសារតែបើនិយាយពីអង្គហេតុរបស់បងខ្ញុំគឺបងខ្ញុំជាមនុស្សដែរអត់ដឹងអីទេបាទខ្ញុំនិយាយដដែលគ្រាន់តែគាត់ជួយមនុស្សម្នាក់ខ្មែរជួយខ្មែរជួយដឹកគេទៅដាក់គូឡានហើយត្រឡប់មកធ្វើការវិញធម្មតាទៅកាត់បាយគាត់ទៅជាប់ពាក់ព័ន្ធសំបាយទៅឡើងទៅដល់តឡាការបែបនេះហើយខ្ញុំនិយាយហើយពេលដែលគាត់មានរឿងអញ្ចឹងកើតឡើងវាបាត់បង់ទាំងកិត្តិយសរបស់គាត់ដែលជាបុគ្គលិកដំណើរការងារក្រុមហ៊ុនម្នាក់ឥឡូវបាយជាប់ពាក់ព័ន្ធរឿងបែបនេះហើយមិនត្រឹមតែជាប់ពាក់ព័ន្ធទេជឿជន់តែគេត្រូវចោទផងដែរបាទអាចប្រចាំមិនមានតោះទេបាទតែអញ្ចឹងខ្ញុំកាលឡាយនេះគឺខ្ញុំសុំអធិណៈដឹកងំដូចជាសម្ដេចពុកសម្ដេចម៉ែឬសម្ដេចអឺ
សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបាទជួយសម្រួលក៏ដូចជាជួយនិយាយដូចខ្ញុំនិយាយដដែលគឺចង់ឲ្យដោះលែងបងប្អូនខ្ញុំមានសេរីភាពឡើងវិញហើយចំពោះរឿងដែលថាតុលាការត្រូវកោះហៅបងប្អូនប្រុសរបស់ខ្ញុំទៅបំភ្លឺពេលវេលាណាឬទីកន្លែងណាគឺខ្ញុំធានាថាបងប្អូនប្រុសខ្ញុំអត់បាត់មុខទេគឺទៅចូលបំភ្លឺឲ្យគ្រប់ពេលវេលាហើយបើសិនជាបងប្អូនប្រុសខ្ញុំអត់បានចូលទៅបំភ្លឺទេមានពេលណាបងប្អូនខ្ញុំបងប្អូនប្រុសរបស់ខ្ញុំបានចូលទៅបំភ្លឺទេខ្ញុំបាត់សានដីក៏ដូចជាសានដេតដែលបច្ចុប្បន្នពួកខ្ញុំក៏មានឈ្មោះជាមន្ត្រីរាជការបម្រើឲ្យរដ្ឋធម្មបានមួយដែរអញ្ចឹងខ្ញុំសុខចិត្តយកឈ្មោះមន្ត្រីរាជការរបស់ខ្ញុំទាំងពីរយកមកធានាថាខ្ញុំនឹងទទួលខុសត្រូវចំពោះមុខច្បាប់តែម្ដងបាទបងខ្ញុំសូមអរគុណច្រើនបាទអរគុណច្រើនបងខ្ញុំជួយចូលរួមសកម្មភាពហ្នឹងបងណាដោយសារតែបាទពួកបងមិនខ្ញុំបាទខ្ញុំមិនដឹងថាបានធ្វើយ៉ាងណាទេបាទដោយសារតែជីវអូប្រងកើតដល់នេះត្រូវឡើងទៅតុលាការទៅអីទៀតយើងពាក់ព័ន្ធនឹងផ្លូវច្បាប់ក៏មិនសូវដឹងយល់ដឹងច្រើនណាស់ណាចាំមានពឹងបងប្អូនជួយស្ថាបតដើម្បីឲ្យបានដឹងលើទៅដល់សម្ដេចក៏ដូចជាថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ឲ្យលោកមេតាឲ្យលោកបានដឹងនិងមេតាជួយពិនិត្យរឿងនេះដល់សេក្រារីយុតិធម៌បាទរូបយុតិធម៌ជូនជនដែលគ្មានទោសគ្មានរងងាយគាត់ឲ្យគាត់រួចខ្លួនមានសេរីភាពឡើងវិញបងប្រុសគេអពុណាបើគេសុខខ្ញុំក៏ដឹកដែរហ្នឹងហើយបងដូចនិយាយចឹងខ្ញុំក៏ធ្លាប់ដឹកគេច្រើនអ្នកដែរហើយសម្រាប់ទីតាំងខ្ញុំទឹកមិននៅក្នុងបរិយាកាសថាមានសុវត្ថិភាពដូចបរិយាពេញហួតហ្នឹងផងបើនិយាយទៅបរិយាដែលមានសុវត្ថិភាពខ្លាំងគេគឺបរិយាពេញហួតគឺបរិយាពេញហួតហ្នឹងមិនថាទីតាំងណាទេគឺជាបរិយាដែលមានសុវត្ថិភាពផុតមកអញ្ចឹងបើធ្វើគាត់ជាបុគ្គលស្លៀកស្អាតបាទហើយបងអញ្ញាគាត់ស្លៀកស្អាតណាហើយរូបរាងគាត់ថ្ងៃដែលបងប្រុសខ្ញុំដប់គាត់គាត់ស្នើសុំសុំឲ្យបងប្រុសខ្ញុំគឺគាត់ស្លៀកស្អាតណាគាត់អត់មានជាប់ប្រឡាក់ឈាមប្រឡាក់អីគាត់គាត់ថាគាត់ជាជនមុនហើយទេហើយដូចនិយាយចឹងសម្បីតាវត្ថុតាំងដែលគាត់ប្រើធ្វើសកម្មភាពគាត់ស្លៀកនឹងឆ្កែខោមកក្រោយអត់មានដឹងទេមើលទៅអញ្ចឹងបងប្រុសខ្ញុំក៏បានប្រាប់គាត់ថាឃើញគាត់ស្លៀកស្អាតបាទបានដឹកគាត់ទៅនឹងហើយមួយទៀតគឺគាត់ចង្អុលទៅឡានគាត់នៅមុខនោះទេផុតមិនតិចដល់អញ្ចឹងណាតែមកគាត់ហ៊ានដឹកហ្នឹងហ្នឹងហើយហើយសម្រាប់ការជួយដឹកមនុស្សដឹកអីហ្នឹងគឺសម្រាប់ខ្ញុំវិញគឺច្រើនដងហ្នឹងមិនដដែលដឹកទេខ្ញុំដឹកឲ្យដឹកច្រើនដងទេផងសូម្បីតែពេលខ្លះគេមិនសុំជីឃើញគេដើររៀងអាណិតគេចឹងហៅគេជីបាត់ហើយរឿងជីម៉ូតូតឯងអត់ឃើញគេដើររៀងម្នាក់ឯងឃើញគេដើររៀងអីហ្នឹងសុំដឹកគេទៅហ្មងចឹងណាហ្នឹងហើយព្រោះខ្ញុំគិតថាយើងធ្វើអំពើអស់វាមិនមែនយើងមិនមែននៅសុកសុកយើងសោយទៅថ្នាក់ហៅចោលឡើងជីម៉ូតូគេដូចយើងខ្ញុំដែរគិតចឹងគិតថាទាំងឃើញបុគ្គលណាស់ហ្នឹងអាណិតហើយខ្ញុំសុំដឹកគេទៅតែម្ដងចឹងណាហ្នឹងហើយប៉ុន្តែសម្រាប់អូនប្រុសខ្ញុំវាអាចកាត់ណៃមួយឲ្យពួកខ្ញុំភ្ញាក់លឹកដែរថាពេលខ្លះធ្វើអំពើអស់ក៏វាខុសពេលដែរធ្វើអំពើអស់ពេលខ្លះវាខុសពេលនាំទុកដាក់ខ្លួនចឹងណាហ្នឹងហើយប៉ុន្តែខ្ញុំនឹងជឿលើអំពើអស់ចឹងហើយនឹងជឿលើប្រព័ន្ធច្បាប់នៅក្នុងស្រុកខ្មែរថាពួកលោកអនុវត្តច្បាប់ដែលមានភាពយុត្តិធម៌ក្នុងសង្គមផលសម្រាប់បងប្រុសរបស់ខ្ញុំដែលជាបុគ្គលមិនដឹងអីតលសោះបងឧត្តមស្ពតសម្រាប់បងអញ្ញាជាជនកោវិញសម្រាប់ពលរដ្ឋខ្ញុំនឹងបងប្រុសខ្ញុំក៏គាត់បានប្រាប់ថាបងអញ្ញាបានឆ្លើយថាគាត់អណិតអាអូនមួយជីម៉ូតូស៊ូម៉ាគ្នាដឹងតែសោះជីម៉ូតូសុកសុកគាត់បានសុំដោយសារជីឥឡូវជាប់ទាំងគ្នាមកដែរអញ្ចឹងណាហើយគាត់ក៏បានបញ្ជាក់ដែរថាគាត់អត់មានស្គាល់បងប្រុសរបស់ខ្ញុំទេហើយបងប្រុសរបស់ខ្ញុំក៏អត់ដែរស្គាល់បងអញ្ញាដែរហ្នឹងហើយស្បែកតែអ្នកដំណងពីមុនមកគឺមិននិយាយមនុស្សមិនដែរស្គាល់គេគ្នាតតែសោះហ្នឹងហើយគាត់ថាជីកលក្ខណៈមួយដែរបងអញ្ញាសុំឲ្យគាត់ដឹកឲ្យគាត់ដឹកទៅដាក់ឡានហ្នឹងហើយហើយដូចនិយាយអញ្ចឹងដែលគាត់ហ៊ានដឹកហ្នឹងគឺមួយបងអញ្ញាស្លៀកពាក់គឺស្អាតបាទគឺមនុស្សស្អាតបាទមើលទៅជីមនុស្សដែលមានឋានៈល្អយើងមិនអាចមើលទៅមិនមានឲ្យសង្ស័យថាគាត់ជាជនបង្កគ្រោះថ្នាក់ហ្នឹងហើយហើយមួយទៀត
វាស្ថិតទីតាំងដែលថាវាជាទីតាំងដែលសុខភាពបំផុតផងគឺបរិយាកាសហ្នឹងហើយគឺជាទីតាំងសុខភាពបំផុតហ្នឹងហើយអញ្ចឹងបានគាត់ដែលចិត្តខ្ញុំដឹកហ្នឹងហើយមួយទៀតការពឹងរបស់បងអញ្ញាហ្នឹងគឺពឹងក្នុងតែកលៈចិត្តនេះទេគាត់ចង់លើចិត្តហ្នឹងហើយចិត្តហ្នឹងបងប្អូនថាដឹកតាមមកតិចដល់ដល់ឡានគាត់ហ្នឹងអញ្ចឹងណាហើយសម្រាប់រូបភាពដែលបងប្អូនខ្ញុំដឹកដល់ឡានហើយបងអញ្ញាចុះទៅហ្នឹងបងប្អូនមកចាប់អារម្មណ៍ទៅបងអញ្ញាចុះគាត់អង្គុយចុចទូរស័ព្ទលើម៉ូតូធម្មតាសម្រាប់បងអញ្ញាអរគុណហ្នឹងគាត់នឹងចាប់អារម្មណ៍ពីអរគុណបងអញ្ញាហ្នឹងផងអញ្ចឹងណាអញ្ចឹងតែនេះគឺបងប្អូនហ្នឹងគឺអត់ដឹងអីតើតោះអញ្ចឹងមិនកាលឡើងចង់ឲ្យសមត្ថកិច្ចពាក់ព័ន្ធក៏ដូចជាតែតឡាការជួយមើលហើយនឹងជួយដោះលែងឲ្យគាត់នៅក្រៅដើម្បីមានសេរីភាពអញ្ចឹងណាបើឲ្យពេលគាត់នៅក្រៅគាត់នឹងមានពេលធ្វើការបម្រើការងារឲ្យក្រុមហ៊ុនគាត់គាត់បានប្រាក់ខែបើមិនទេគឺគាត់អត់មានទទួលបានប្រាក់ខែទេហើយបងប្អូនខ្ញុំទាំងអស់គ្នានេះបើនិយាយរួមនេះមកពូជនេះអត់មានទ្រព្យគេឪពុកម្ដាយចែកឲ្យសម្រាប់រស់ស្រួលទេគឺសត្វតែដៃពីរជើងពីរប្រឹងរកដោយរបៀបផ្សេងផ្សេងគ្នាដើម្បីបានលុយយកមកចិញ្ចឹមជីវភាពគ្រួសារប៉ុណ្ណោះហ្នឹងហើយនិយាយរួមក៏មិនមានអីសល់ដែរបានត្រឹមមួយរួមមួយនោះឯងសូម្បីតែក្លឹបបដាខ្ញុំប្រកាសជាមួយបងប្អូនខ្ញុំពីរនាក់ហ្នឹងគឺក្លឹបបដាដែលប្រកាសឡើងមកគឺប្រកាសឡើងមកបានចំនួនពីបងប្អូនសប្បុរសទាំងអស់ដែលគាត់ឆ្លាញ់គុណខ្មែរគាត់ជួយឧបត្ថម្ភទេដែលគាត់ឆ្លាញ់គុណខ្មែរគាត់ឆ្លាញ់ដូចជាឆ្លាញ់ខ្ញុំបាទសានដីដែលគាត់ធ្លាប់ឆ្លាញ់នឹងការប្រកួតរបស់ខ្ញុំពីមុនក៏ដូចជាឆ្លាញ់នឹងការប្រកួតរបស់ការសានដេហើយពេលគាត់ឃើញប្រកាសក្លឹបអញ្ចឹងគាត់មានការដឹកឆ្លាញ់អ្វីក៏ដឹងថាការប្រកាសក្លឹបមានត្រូវចំណាយរាល់ថ្ងៃអញ្ចឹងពួកគាត់តែមានការជួយជាប្រចាំខែអញ្ចឹងណាហ្នឹងហើយបាទហើយក៏សូមអរគុណបងប្អូនតាមទៀតណាដែលបងប្អូនជួយ share បន្តបន្តគ្នាដើម្បីឲ្យឆាប់បានដឹងឮដល់ថ្នាក់ដឹកនាំគាត់បានដឹងឮបន្ថែមទៀតដើម្បីជួយពិនិត្យលើបណ្ដឹងនេះបាទលើរឿងលើករណីនេះហើយក៏សូមជម្រាបទៅបងប្អូនទាំងអស់គ្នាសូមក៏មានការយល់ច្រឡំតពន់អសារព័ត៌មានមួយចំនួនដែលគាត់បើសរសេរថាបងប្អូនប្រុសខ្ញុំជាជនសំពំនិតឬក៏ជាអ្នកជួយផ្ដល់ជាមជ្ឈបាយដឹកជញ្ជូនចំណំរបស់របស់សាបាសូមបងប្អូនកុំយកច្រឡំសាបាបងបងច័ន្ទប៊ុនឆៃអរគុណបងអរគុណអរគុណបងអរគុណអេលិចសាន់ដឺជួយតែ share ទៅបានអរគុណបងអរគុណអរគុណដែលតាមដានមកហ្នឹងហើយមិនជួយ share មកបងជួយ share មកផងកូននេះអូខ្ញុំឡាយនិយាយពីកាលនេះបាញ់សម្រាប់នៅបរិយាពេញហួតបងស្នៅកាលថ្ងៃទី17ហ្នឹងដែរវាទៅមកជាប់ពាក់ព័ន្ធបងប្រុសរបស់ខ្ញុំដែលជិះម៉ូតូសុកសុកចុះមកកបានសុំឲ្យជូនទៅដាក់ឡានតែពេលជូនទៅដាក់ឡានហើយត្រឡប់មកកន្លែងធ្វើការវិញវាក៏បានជាលក្ខណៈនៃជាប់ពាក់ព័ន្ធគ្នាជាមួយកាលនេះបាញ់សម្រាប់នឹងតែម្ដងទៅអញ្ចឹងណាប៉ុន្តែខ្ញុំឡាយនឹងឡាយចង់បញ្ជាក់ពីភាពស្អាតស្អំរបស់ប្រុសបងប្រុសរបស់ខ្ញុំឯងនឹងឯងគឺអតីតកីឡាករគុណខ្មែរសាយរ៉ាដូបាទបងដងស្ពតអរគុណច្រើនបងអរគុណមកអរគុណបងយ៉ាងណាសៀមសៀហើយបាទអរគុណមកអរគុណច្រើនបងបាទសូមបងប្អូនជួយ share បន្តគ្នាបន្ថែមទៀតណាបងប្អូនណាបាទបាទវ៉ានីតាអតូចសាដូនោះស្អែកអាចគេគាត់ឡាក់ត្រូវចូលបំភ្លឺនៅតឡាការស្អែកថ្ងៃទី20ហ្នឹងបានហើយបងយើងខ្ញុំលន់ទាំងអស់គ្នាបាទក៏សូមចូលរួមរំលែកទុកដល់គ្រួសារសពផងបាទដែលទទួលមរណភាពដោយទង្វើរបស់ជនមកកនបាទសូមចូលរួមរំលែកទុកយ៉ាងខ្លាំងបងជីវ័នអរគុណច្រើនបងអរគុណបងបាទ
គុណច្រើនអរគុណច្រើនបងអរគុណច្រើនបងមលត់ខេបអរគុណច្រើនបងអរគុណបងឆៃចន្ទធីបាទសួស្តីបងសួស្តីចន្ទសៀមនឹងបងអត់នឹកស្មានទេបើឯងគាត់ជាការធ្វើអំពើល្អបើឯងខ្លះយើងបានធ្វើល្អយើងមានអារម្មណ៍ថាសប្បាយរីករាយផងក្នុងចិត្តណាយើងបានដឹកមនុស្សម្នាក់ធ្វើអំពើល្អបានយើងមានអារម្មណ៍សប្បាយរីករាយក្នុងចិត្តផងប៉ុន្តែករណីរបស់អូនខ្ញុំសប្បាយខ្លាំងជាទុកហ្នឹងសប្បាយខ្លាំងជាទុកធ្វើបុណ្យបែរជាមិនបានបុណ្យទេទៅនាំទុកដាក់ខ្លួនវិញបាទច្រើនបងប្អូនអរគុណដែលជួយច្រើនបងច្រើនបងអរគុណច្រើនបងអរគុណច្រើនបងទូលបងផលីអរគុណច្រើនបងអរគុណច្រើនបងបងគួយសុជាតិនៅបងនៅស្អែកគាត់ត្រូវឡើងទៅកំភ្លឺនៅតឡាការបងឡើងកំភ្លឺនៅតឡាការនេះបងអរគុណច្រើនបងអត់លឺសលេងមកអញបាទអើពេលខ្លះសេវាអត់អាចអួរបងប្អូនណាសូមមកជឿស្រ័យផងបាទអូខេមានអ្នកទេចូលមកទេយាយមើលបងប្អូនលឺបានលឺច្បាស់ណាបងប្អូនដោយសារនៅនេះលឺអត់លឺតាលឺតាបងប្អូនតែជាអត់សូវមានសេវាបងអត់សូវមានសេវាបងប៊ីបាទអរគុណច្រើនបងអរគុណច្រើនបងបងកាយចន្ទាអរគុណច្រើនបងអរគុណច្រើនបងបាទបងតន្ត្រាបងដសាហើយជាទូទៅគាត់ធ្វើការក្នុងបូរីហ្នឹងក៏ត្រូវជិះម៉ូតូចុះឡើងនៅក្នុងទីតាំងរបស់គាត់ដែលគាត់ធ្វើការហ្នឹងហើយតែនេះជាចៃដន្យឬក៏សំណាងក្រោយបងជនបកហ្នឹងចេញមកក៏សុំគាត់ដសាទៅមុខទៅឡានហើយមិននឹកស្មានថាបន្ទាប់មកទៀតក៏ត្រូវជាប់ពាក់ព័ន្ធអញ្ចឹងទៅបាទពិតជាសោកស្ដាយខ្លាំងមែនទែនហើយខ្ញុំបាទជាបងប្រុសផ្ទាល់ក៏មានអារម្មណ៍ថាដឹកអូនដែរគាត់ជួបរឿងបែបនេះបាទហើយរឿងករណីគិតកម្មបាញ់សម្រាប់ដល់ទៅ2នាក់ទៀតបាទពិតជាអានឹងគាត់ខ្លាំងមែនទែនបងសុខពិសារខាងញ៉ាំបាទអរគុណច្រើនបងគឺតិចដោយសារយើងនិយាយនេះឆ្ងាយពេកអានឹងឥឡូវលឺមិញបងលឺមិញបងលឺច្បាស់មកអរគុណអរគុណសេវានៅនេះម្ដងវាដើរលឿនម្ដងវារអាអូបងប្អូនណាបាទសេវាសំណងនេះគឺថតត្រូវតែមានសម្រាប់ល្អហ្នឹងហើយអរគុណអរគុណស្មីអរគុណបងរិតអឹមស៊ីអរគុណច្រើនបងអរគុណច្រើនបងបងកុលមីហៀងអរគុណមកអរគុណអរគុណមីបងឈុំប៉ណ្ណាអរគុណច្រើនបងអរគុណខ្ញុំបងបងមិញលៀងហើយបងថ្ងៃ30សាដេតគួតក៏ដាក់នឹងប្រគួតបាញ់បាបងហើយរឿងបងប្រុសប្រហែលថ្ងៃនេះអត់បានហាត់ទៅមកទៅមកឈ្នះហាត់ចិញ្ចោចិញ្ចោនៅកន្លែងបងសមត្ថកិច្ចសមត្ថកិច្ចហ្នឹងអត់មានបានហាត់បានអីទេរួមនឹងខ្ញុំក៏បានទៅប្រហាត់សិស្សហើយដែរបាទបងតែសារណាគុណច្រើនថ្ងៃតាំងពីថ្ងៃដឹងដំណឹងដល់ថ្ងៃនេះម្ល៉េះគឺអត់មានបានធ្វើអីទេបងនៅតែជាមួយរឿងរបស់អូនប្រុសហ្នឹងអញ្ចឹងណាបងទូជាងធឿននឹងហើយបងត្រូវបងវិញទៅនិយាយទេបងពេលដែរនៅតូចលោកគ្រូអ្នកគ្រូបរៀនឲ្យសិស្សចេះយកជួយយកអាសាគេឯងហើយឪពុកម្ដាយក៏បរៀនកូនកូនឲ្យចេះយកអាសាអ្នកដទៃហើយសំបីតែអ្នកដឹកនាំក៏
បង្រៀនប្រជាជនឲ្យចេះជួយយកអាសាគ្នាអញ្ចឹងការជួយយកអាសាបងប្អូនប្រុសនោះគួរតែទទួលបានរឿងល្អល្អសម្រាប់គាត់អញ្ចឹងបងទោះជានឹងទទួលបានក៏មិនគួរដែរក៏ទោះជាមិនទទួលបានរឿងល្អល្អក៏មិនគួរនឹងទទួលបានរឿងអាក្រក់ដែរអញ្ចឹងណាបងហ្នឹងហើយហើយការឡាយរបស់ខ្ញុំបាត់សារ៉ាឌីជាមួយនឹងសារ៉ាឌីក្នុងការយប់នេះគឺបំណងតែមួយគាត់គឺខ្ញុំសូមឲ្យថ្នាក់ដឹកនាំតែពាក់ព័ន្ធជួយឲ្យបណិតរឿងក្តីហ្នឹងហើយជួយដោះលែងបងប្អូនប្រុសរបស់ខ្ញុំសារ៉ាដូដែលជួបពិតគាត់គឺទន្ទូចបើនិយាយទៅក្នុងករណីពាក់ព័ន្ធករណីបើសម្រាប់ហ្នឹងគឺបងប្រុសគឺបុកអឺបុកគល់ម្នាក់ដែលពាក់អោសរតែវិញដូចបងកញ្ញាជីសមឹកអិចទៅដាក់ឡើងហ្នឹងហើយជីបងប្រុសបង្ការរបស់ខ្ញុំហើយគឺខ្ញុំគ្រាន់តែសូមឲ្យត្រាដឹកនាំដូចជាអឺអាយដាមនៅពាក់ព័ន្ធជួយដោះលែងបងប្រុសរបស់ខ្ញុំឲ្យមានសេរីភាពនៅកន្លែងដើម្បីឲ្យគាត់បានទៅធ្វើការងារដើម្បីទទួលប្រាក់ខែរបស់គាត់ជាមួយនឹងក្រុមហ៊ុនគាត់ធ្វើការអញ្ចឹងណាហើយមួយទៀតការស្នើសុំឲ្យដោះលែងបងប្រុសរបស់ខ្ញុំឲ្យមានសេរីភាពគឺយោងទៅលើអង្គហេតុរបស់បងប្រុសខ្ញុំអង្គហេតុរបស់បងប្រុសរបស់ខ្ញុំគឺគាត់អត់ដឹងអីទេអត់ដឹងអីទាល់តែសោះបើតាមអង្គហេតុរបស់គាត់គឺគាត់តែមនុស្សម្នាក់ដែលថាជួយយកអាសាគេនៅពេលដែលគេសុំជំនួយឲ្យគាត់ជួយដុសដាក់ឡានតែប៉ុណ្ណោះហ្នឹងហើយហើយខ្ញុំហ៊ានយកឈ្មោះជាមន្ត្រីរាជការរបស់ខ្ញុំបច្ចុប្បន្នក៏ដូចជាឈ្មោះរបស់សាលាកោសានដេជាមន្ត្រីរាជការបម្រើរាជការបច្ចុប្បន្ននេះយកមកធានាការដោះលែងបងប្រុសរបស់ខ្ញុំមានសេរីភាពខាងនេះគឺខ្ញុំធានាថាបងប្រុសរបស់ខ្ញុំអត់ទៅណាទេគឺគាត់នឹងមានមុខបង្ហាញហើយបំភ្លឺឲ្យតុលាការគ្រប់ពេលវេលាគ្រប់ពេលវេលាទាំងអស់នៅពេលដែលតុលាការកោះហៅហើយខ្ញុំមានធានាថាខ្ញុំជឿជាក់លើបងប្រុសរបស់ខ្ញុំគឺគាត់ជាមនុស្សស្អាតស្អំពិតប្រាកដមែនហើយបើសិនជាការដោះលែងគាត់ឲ្យមានសេរីភាពហើយគាត់រត់តំណាកិច្ចវេះក្នុងការចូលបំភ្លឺរបស់តុលាការខ្ញុំបាទសែនដល់ឌីហើយនឹងសារដេសុខចិត្តទទួលខុសចំពោះមុខច្បាប់ឲ្យតែម្ដងហើយខ្ញុំហ៊ានយកឈ្មោះជាមន្ត្រីរាជការរបស់ខ្ញុំដើម្បីពេញការងារឲ្យរាជការរដ្ឋថ្ងៃយកមកធានាបើសិនជាមានហេតុការណ៍កើតឡើងវិញគឺខ្ញុំសុខចិត្តឲ្យថ្នាក់ដឹកនាំបណ្ដឹងខ្ញុំចេញពីក្របខណ្ឌក៏បានដែរហើយក៏ខ្ញុំពងខ្លាំងមែនទែនមកដែលជួយសារបន្តបន្តពីខ្ញុំសូមអរគុណខ្លាំងមែនទែនមកអីសំទោសបងប្អូនខ្លះដែលគាត់ខមមិនមកខ្ញុំតបខមមិនអត់តន់ព្រោះការឡាយរបស់ខ្ញុំនេះថ្ងៃនេះខ្ញុំចង់បង្ហាញពីអាចស្អន់របស់បងប្អូនប្រុសរបស់ខ្ញុំហើយក៏បង្ហាញពីការស្នើសុំជួយដោះលែងបងប្អូនប្រុសរបស់ខ្ញុំឲ្យមានសេរីភាពនៅកណ្ដាលហ្នឹងហើយហើយខមមិនបងបងពេលខ្លះខ្ញុំអត់តន់ខ្ញុំអធិស្ឋានបងប្អូនណាសូមអធិស្ឋានផងបាទខ្ញុំបាននៅតែសំណុំពរដល់ដែរសំណុំពរសម្ដេចពុកសម្ដេចថាប្រដេកហ្នឹងណាសម្ដេចម៉ែនិងអាយដំកើតដុតអបអរយុរមតេរំត្រូវសុយុធធសុមេតាពិនិត្យរឿងនេះដោយយុធធនឹងសកលបំផុតដើម្បីប្រោយុធធឲ្យបុគ្គលដែលគ្មានទោសឲ្យគាត់រួចខ្លួនមានសេរីភាពឡើងវិញបាទហើយមកមានតែម្នាក់ណាស់ដល់សុំតែប៉ុណ្ណោះបាទបាទហើយបងប្អូនដែលនិយមតាមដានបដាគុណខ្មែរក៏ដូចជាបងប្អូនដែលគាំទ្រខ្ញុំបាទពីមុនហើយក៏ជា friend Facebook របស់ខ្ញុំបាទជាដឹងថាខ្ញុំមិនដាល់ live សុំអីទេហើយក៏ខ្ញុំមិនដាល់ live សុំជំនួយពីខាងណាដែរប៉ុន្តែថ្ងៃនេះខ្ញុំបាន live គឺ live ដើម្បីសុំជំនួយការជួយពីស្ថានដឹកនាំក៏ដូចជាសម្ដេចពុកសម្ដេចម៉ែហើយនឹងសម្ដេចអធិបតីហ៊ុនម៉ាណែតក៏ដូចជាឯកឧត្តមកាត់រិតរដ្ឋបរិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រដើម្បីគាត់ជួយពិនិត្យលើសំណុំរឿងរបស់បងប្រុសខ្ញុំផងហើយខ្ញុំសង្ឃឹមថាការស្នើសុំរបស់ខ្ញុំលើកទី1នេះនឹងទទួលបានផលតបស្នងល្អវិញព្រោះអីទីបងប្អូនស្គាល់ខ្ញុំពីមុនខ្ញុំអត់ដែលបានខ្ញុំអត់ដែល live ឬមកស្នើសុំអីទេតែលើកនេះគឺជារឿងដែលពាក់ព័ន្ធនឹងគ្រូសាស្ត្របងហើយពាក់ព័ន្ធនឹងបងប្រុសរបស់ខ្ញុំទៀតហើយសំខាន់បំផុតនោះគឺបងប្រុសប្រកាសរបស់ខ្ញុំគាត់អត់ដឹងរឿងអីទេតាមអង្គហេតុខ្ញុំឬបងប្រាប់បងប្អូនខាងលើមុននឹងម្ដងជាពីរដងនោះគឺអង្គហេតុគឺគាត់អត់ដឹងអីទាល់តែសោះហើយនឹងការស្គាល់បងខ្ញុំគាត់អត់ដឹងដែរតែគាត់គ្រាន់តែជាការធ្វើអំពើល្អមួយពេលខ្លីទៅពេលបងខ្ញុំគាត់ប្រព្រឹត្តបទល្មើសបាញ់សម្រាប់គេហើយគាត់
ដើរចេញមកក្រៅធម្មតាហើយគាត់បានពឹងឲ្យបងប្រុសរបស់ខ្ញុំជួយជូនគាត់ទៅដាក់ឡានហ្នឹងហើយតែប៉ុណ្្នឹងឯងគឺសម្រាប់អង្គហើយគឺបងប្រុសខ្ញុំគឺបកគោដែលអត់ដឹងអីតោះសោះហើយបើសរុបមកនៅពេលនេះបងប្អូនប្រុសបងប្រុសរបស់ខ្ញុំគឺត្រូវបានខ្លាចជាជនត្រូវចោតហើយបងនិយាយទៅគឺឥឡូវនេះគាត់សឹងទៅដូចជាជនរងគ្រោះបាត់ទៅហើយដោយសារតែគ្រាន់តែការធ្វើពលអហើយបើជាត្រូវចោតថាសហការជាមួយនឹងជនតកគិតកទៅវិញអញ្ចឹងនៅពេលនេះគាត់ប្រៀបដូចជាជនរងគ្រោះអញ្ចឹងបងប្អូនហ្នឹងហើយយើងខ្ញុំដល់គ្នាពិតជាបារម្ភខ្លាំងមែនទេបាទដោយសារឥឡូវនេះរឿងបានទៅដល់តុលាការអញ្ចឹងឯងគាត់ខ្ញុំបារម្ភខ្លាចតែគាត់ត្រូវមានទោសមានអីអញ្ចឹងបងប្អូនណាពួកខ្ញុំពិតជាបារម្ភខ្លាំងមែនទេបាទដោយសារតែគាត់នឹងធ្វើច្បាប់ខ្ញុំអត់មិនសូវដឹងធ្វើអីទេអញ្ចឹងមានតែសំណពរតែនាំឲ្យគាត់ជួយពិនិត្យរឿងនេះបើសុក្រិតបំផុតបាទបងសៀរ៉ាអូបាទបងជារឿងកាមេរ៉ាកាមអីហ្នឹងប្រហែលជាវាលទ្ធភាពពួកខ្ញុំទៅសុំប្រហែលជាអត់បានទេបងអញ្ចឹងណាហ្នឹងឯងអត់អីបងបន្លន់បងអត់អីបងគាត់តែកំសត់បងអត់ទាន់ស្រោចបងទឹកភ្នែកចុះនុតតាសាបាទបងប្អូនដល់នេះហើយឆ្លៀតក្នុងវីដេអូនេះក៏សូមបញ្ជាក់តាមបងប្អូននេះសូមបងប្អូនកុំយកច្រឡំតាមបណ្ដាញសាព័ត៌មានមួយចំនួនដែលគាត់បានចុះផ្សាយថាបងប្អូនប្រុសខ្ញុំហ្នឹងជាអ្នកសំផលិតឬក៏ជួយសម្រួលជាមធ្យោបាយដឹកជញ្ជូនលោកអញ្ញារត់ទៅខ្លួនឯងសោះបងណាសូមកុំយកច្រឡំទេបាទហើយសម្រាប់សាព័ត៌មានដែលគាត់ចុះផ្សាយពេលដែលព្រាមព្រាមថាបងប្អូនរបស់ខ្ញុំគឺជាសហការីដែលផ្ដល់ថាផ្ដល់មជ្ឈបាយសម្រាប់ឲ្យជនបង្កធ្វើសកម្មភាពបាញ់សម្លាប់ហើយរត់គេចខ្លួនអាហ្នឹងខ្ញុំក៏អត់មានថាឲ្យខ្ញុំទៅខឹងអ្នកសារព័ត៌មានក៏ខ្ញុំអត់ខឹងដែរព្រោះខ្ញុំគិតថានេះជីវិតរបស់ពួកគាត់នៅពេលដែលគ្រឿងមានបញ្ហាណាមួយគាត់តែលើកព័ត៌មានមកដើម្បីឲ្យមានអ្នកចូលមើលភ័យរបស់គាត់ក៏ដូចជាការផុសរបស់គាត់អញ្ចឹងខ្ញុំអត់មានទៅខឹងពួកគាត់អីទេប៉ុន្តែខ្ញុំក៏សំណូមពរទៅវិញថាពេលដែលបងប្អូនបានដឹងឬពិតហើយដូចជាការផុសតាម Facebook របស់ខ្ញុំពីដងហើយមានការនេះគឺការឡាយផ្ទាល់ផងដែរអញ្ចឹងខ្ញុំសូមអរឲ្យបងប្អូនអ្នកសារព័ត៌មានហើយគាត់ចេញព័ត៌មានទៅពេលដែលរឿងកើតហើយទៅពេលគាត់ចេញព័ត៌មានក៏សូមឲ្យបងជួយស្រួលកែនៅពាក្យពេចន៍ឬមួយក៏បងជួយអាប់ដេតព័ត៌មានថ្មីដែលធ្វើឲ្យវាមានជាផលល្អដល់បងប្អូនប្រកាសរបស់ខ្ញុំផងហ្នឹងហើយបើបងប្អូនដឹងហើយគាត់បើយើងនោះគាត់ជួយប្រកាសដឹងអីសោះហើយនៅសុកសុកទៅមានរឿងល្អកើតឡើងគាត់វាបំផ្លាញគាត់ច្រើនគេឈ្មោះគាត់ធ្លាប់សាងទីពីកីឡាករគុនខ្មែរទោះគាត់មិនមែនជាកីឡាករបីមួយរូបក៏គាត់ជាកីឡាករគុនខ្មែរយ៉ាងណាពីមុនមកហ្នឹងហើយគាត់បែរតំណាងជាតិខ្មែរដែរហ្នឹងហើយគេឈ្មោះគាត់ហើយគាត់មុនគាត់ជប់ហ្នឹងគាត់ក៏មិនមែនទៅធ្វើឲ្យខូចឈ្មោះគុនខ្មែរដែរគឺគាត់មានបញ្ហាសុខភាពរបស់គាត់សុខភាពរបស់គាត់ហ្នឹងឯងហើយឥឡូវមានរឿងចឹងកើតឡើងគឺវាប៉ះពាល់ដល់គេឈ្មោះរបស់គាត់ណាស្មីនៅកន្លែងធ្វើការរបស់គាត់ក៏អាចនឹងមានការគុនកើនកន្លែងការងាររបស់គាត់ដែរអញ្ចឹងណាបើឲ្យទៅថ្ងៃមុខគាត់ជាបុគ្គលធ្វើការបីប្រាក់ខែទៅថ្ងៃមុខខ្ញុំនឹងធានាថាគាត់នឹងរកការងារធ្វើស្រួលឬអត់មួយក៏មិនទេទៅពេលបងបងចេញពលមានមកបែបនេះហ្នឹងហើយអញ្ចឹងក៏សូមសំណូមពរបងបងសាពលមានដែលបានចេញពលមានពេលរឿងកើតហើយទៅអីទៅពេលបងចេញពលមានខ្ញុំដូចនិយាយខ្ញុំអត់ខឹងទេខ្ញុំនឹងតែចេញខុសហើយប៉ុន្តែឲ្យខ្ញុំទៅប្រាប់បងបងឲ្យចេញត្រូវវិញក៏អត់កើតដែរអញ្ចឹងពេលបងបងឃើញពលមានពេលបងបងដឹងពលមានអាប់ដេតហើយបងជួយអាប់ដេតពលមានឡើងវិញផងដើម្បីឲ្យភាពស្អាតស្អំខ្លះទៅដល់បងប្រុសរបស់ខ្ញុំដែលគ្រាន់តែជាបុគ្គលម្នាក់ដែលត្រឹមតែជួយយកកសាអ្នកយរុំគាត់ធ្វើការក្នុងបរិយាកាសបឹងស្នោជនបង្កក៏នៅក្នុងបង្កក្នុងបរិយាកាសហ្នឹងបើប្រៀបទៅដូចជាអ្នកភូមិផងរបងជាមួយគ្នាអញ្ចឹង
គាត់គ្រាន់ជាធ្វើការធ្វើអំពើល្អជាមួយអ្នកភូមិផងបងមួយគ្នាមកអឺអ្នកភូមិបងមួយគ្នាទៅនោះហើយគាត់ក៏អត់មានដឹងថាបងប្រកញ្ញាដែលជាជនបកកនោះគឺជាអក្រិតជនដែលបានបាញ់សម្លាប់គេមុនហ្នឹងទេហ្នឹងហើយបងនិយាយទៅ